បាទអនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបាទ My Idea Officer រួមជាមួយនឹងបងThe Camp Family បាទបាទ The Camp Family ឬមួយថាគ្រួសារកម្ពុជាគ្រួសារកម្ពុជាបាទហ្នឹងហើយយើងនិយាយជាភាសាខ្មែរខ្លះទៅព្រោះកាលលោកយាយគាត់អត់ចេះអង់គ្លេសអញ្ចឹងគាត់ដឹងណាគាត់ស្គាល់ណាបាទបើឯងគាត់ស្គាល់ច្បាស់ណាយាយគាត់ទៅមកបាទអត់ទេអង្គស្គាល់នេះគ្នាឥឡូវចេះខ្ញុំចង់បងដឹងរឿងនៅទីនេះច្រើនដល់បងធ្លាប់បានលោកជំទាវណែនាំអញ្ចឹងណាបាទហើយខ្ញុំទៅមកថ្ងៃនេះប៉ុន្តែមានទីតាំងកន្លែងនេះមួយបងធ្លាប់ដឹងអត់ឡើយស្គាល់ហើយកន្លែងនេះហ្នឹងបាទអឺនេះឡើយចេះបងឡើយចេះខ្ញុំប្រាប់ចេះសិនបាទបងយើងពិនិត្យមើលនេះក្រែបងបងចំណាំក្រែនេះបាទបាទក្រែហ្នឹងគឺជាក្រែដែលព្រះអង្គធម្មបណ្ឌិតវិស័យមណ្ឌិតចន្ទមនីលោកតែងតែសម្ដែងធម្មទេសនាលើក្រែហ្នឹងផ្ទាល់អូបាទបាទហ្នឹងណាតាំងពីរាជនីលង្វែកនិមន្តព្រះអង្គមកគឺព្រះអង្គគង់នៅលើក្រែនឹងរហូតបាទឃើញក្រែនេះគឺជាថ្មដ៏ល្អស្អាតមែនទែនថ្មបាទបាទថ្មសុទ្ធបាទថ្មនេះលោកជំទាវតែងមកគាត់មិនយល់ព្រោះវាតែតែងចុះណោះដោយសារដំបងឡើយគាត់តែងដើម្បីដាក់ក្នុងផ្ទះគាត់បាទទុកគាត់ប្រើប្រាស់ទេមិនទាន់នឹងបានប្រើប្រាស់ស្រួលបុលផងព្រះអង្គចាមនីនោះផ្ុសឡើងវឹកអញ្ចឹងគាត់លែងប្រើប្រាស់របស់នឹងហើយគាត់វេរបស់នឹងទុកសម្រាប់ព្រះអង្គចាមនីគង់វិញបាទបាទអញ្ចឹងបានគាត់យកក្រែនេះមកទុកនៅនឹងរាជធានីឡុងវែកនេះហើយព្រះអង្គនិមន្តមកសម្ដែងធម៌ទេសនាគឺព្រះអង្គតែងតែគង់លើក្រែនឹងតែម្ដងបាទបាទបាទដើម្បីសម្ដែងធម៌ទេសនាហើយមួយទៀតនៅកម្មវិធីថ្ងៃខាងមុខនេះថ្ងៃទី11 12 13 14 15មកយើងរៀបកាមេរ៉ាមកបាទរៀបកាមេរ៉ាបាទមកខាងនេះមកគឺជាថ្ងៃបុណ្យមួយដ៏ធំមែនទែនទៅតែម្ដងបាទបាទគឺជាបុណ្យទេសនាមហាជាតិបាទហ្នឹងណាហើយបរិវេណដែលយើងកំពុងតែថតហ្នឹងពុកម៉ែបងដឹងហ៎បរិវេណនេះគេហៅថាព្រៃកញ្ញូងបាទហ្នឹងណាអូសិតដើមកញ្ញូងសិតដើមកញ្ញូងហ្នឹងឃើញទេអូបាទហ៎សិតដើមកញ្ញូងបាទដើមកញ្ញូងហ្នឹងណាហ្នឹងគេហៅថាស្លឹកកញ្ញូងបាទបាទហ្នឹងគេហៅថាព្រៃកញ្ញូងព្រៃកញ្ញូងនេះលោកជំទាវនឹងឲ្យគេចាប់ដើមបោះចាស់មកមើលណាមើលកញ្ញូងហ្នឹងអូបាទបាទមើលនេះឃើញបាទបាទគឺលោកជំទាវចាប់ដើមឲ្យគេបោះជ្រះឲ្យបោះទៀតបោះរាល់ថ្ងៃបាទបាទដើម្បីទីមួយឲ្យដីនឹងលោងស្អាតផងហើយកុំឲ្យមានសំរាមដើម្បីពេលដល់កម្មវិធីនោះភ្លាមតែម្ដងពុទ្ធបរិស័ទរបស់យើងអាចអញ្ជើញមកគង់នៅកន្លែងនោះទាំងអស់បាទហើយសំណួរសួរថាហេតុអីបានគង់នៅកន្លែងនោះស្អាតផងមើលព្រះអង្គមិនឃើញទៅពុកម៉ែបងប្អូនយើងបន្តិចទៀតខ្ញុំនឹងបង្ហាញថាព្រះអង្គលោកសំដែងផងនៅកន្លែងណាហើយមើលឃើញឬក៏មិនឃើញណោះហ្នឹងហើយឥឡូវបង្ហាញទីតាំងនឹងសិនទៅចុះឲ្យពុកម៉ែបងប្អូនយើងបានឃើញទេបាទមកលុបល្អហើយបងបាទតិចទៀតបាទតិចទៅជុំមកថ្ងៃនេះយើងគិតមើលនៅមានពលឺថ្ងៃនៅឡើយណាបាទបាទប៉ុន្តែឥឡូវពលឺថ្ងៃចាំងចូលឯងអត់ទេបាទអញ្ចឹងពុទ្ធបរិស័ទឲ្យអញ្ជើញមកស្ដាប់ធម៌នឹងគឺថាគាត់អាចនៅទីតាំងនឹងផ្ទាល់តែម្ដងហើយអង្គុយទៅតិចទៅជុំសុខដុមរមនាទាំងផ្លូវចិត្តនិងផ្លូវកាយនិងផ្លូវអារម្មណ៍របស់គាត់ទៀតណាតែគាត់ស្ដាប់ពធទេសនាក្រោមដើមឈើយើងមើលសម័យពុទ្ធកាលមើលបាទដោយសារណាព្រះអង្គលោកសំដែងធម៌តាមក្រមដើមឈើអីចឹងណាហើយមានមហាពុទ្ធបរិស័ទរួមទាំងប្រសង់ចូលទៅស្ដាប់នឹងគឺថាអូយហើយនៅពេលដល់កន្លែងនេះបានអនុវត្តធ្វើបែបហ្នឹងតទៅទៀតនោះគឺថាមហាវិសេសវិសាលមែនទែនទៅតែម្ដងមិនដឹងឲ្យអស្ចារ្យណាស់បាទហើយពុទ្ធវិជិត្រពុកម៉ែបងប្អូនយើងកន្លែងហ្នឹងក៏ដល់កម្មវិធីហ្នឹងដើមឈើមួយចំនួនក៏ចងផ្លែឈើដែរអូបាទតែថាចងដែរថាចងផ្លែឈើមួយមុខ1000ហ្នឹងមួយមុខ1000មួយមុខ1000ចងនៅទីតាំងនេះបាទគឺចងនៅទីតាំងហ្នឹងទាំងរៀបតែច្រឡោះច្រឡោះមិនឲ្យចោលទាំងរៀបគ្នាពេកទេបើទៅរៀបគ្នាពេកអត់មានកន្លែងពុតបោះសាត់កំពុងឯងអង្គុយស្ដាប់គាត់ទេបាទឥឡូវយើងបកទៅខាងនោះវិញទៀតទីតាំងនេះប្រហែលអស់គាត់ស្ដាប់ទៅក៏គាត់ថាអស់ចាណាបាទមិនធម្មតាទេបាទហ្នឹងហើយក៏ក្រោកមែនទែនទៅតែមកហើយមើល
ឥឡូវហ្នឹងបុណ្យហ្នឹងមិនទាន់មកដល់មកដល់ថ្ងៃនេះណាគឺថ្ងៃនេះមានពុទ្ធបរិស័ទលោកយាយលោកតាគាត់អញ្ជើញមកដើម្បីយកទៀនបាទទៅទៀនឬក៏ផ្លែឈើមិនមែនផ្លែឈើដូចជាក្របសណ្តែកក្របអីដែលរបស់អីដែលទុកបានយូរអាចយកមកទុកនៅលង្វែកនេះបានចាប់ពីឥឡូវទៅបានបាទបាទផ្លែឈើដែលមិនខូចបាទទុកបានយូរដូចជាសណ្តែកដីល្ងរ1000បាទហើយនឹងក្របពោតក្របអីចឹងណាបាទបាទហើយពុកម៉ែបងប្អូនណាបានស្ដាប់កិច្ចសភារបស់យើងទាំងពីរអ្នកមុនដឹងហ្នឹងមែនទេបាទបាទនឹងហើយដឹងហើយសូមប្រាប់ទាំងអស់នោះដែលកំពុងតែកើតមានឥឡូវនេះបងខ្ញុំចូលបងឲ្យថតទិដ្ឋភាពទាំងអស់នឹងមើលឃើញស្អាតទេបាទបាទបាទទិដ្ឋភាពទាំងអស់នេះហើយគឺជាកន្លែងដែលលោកជំទាវត្រៀមទទួលមហាពុទ្ធបរិស័ទរបស់យើងទាំងទីចិត្តទីឆ្ងាយលោកអាចមកសម្រាកសម្រានគួយស្ដាប់ធម៌នៅទីតាំងនេះបានទាំងអស់បាទបាទហើយធំហ្មងធំបងមកអារម្មណ៍បងទៅពេលដែលឃើញចឹងតែអារម្មណ៍មិនដែរមានអារម្មណ៍ថាអស្ចារ្យហើយយើងគិតទៅដល់ថ្ងៃបុណ្យមិនដឹងថាជាមនុស្សច្រើនប៉ុណ្ណាទេបាទមិនតិចទេហើយមួយទៀតហ្នឹងយើងអ្វីដែលស្ញប់ស្ញែងមែនទែនគឺដោយសារចំពោះទឹកចិត្តរបស់លោកជំទាវណាបាទបាទបាទលោកជំទាវមានការយកចិត្តទុកដាក់ខ្ពស់ណាស់ក្នុងការរៀបចំកន្លែងនីមួយៗហ្នឹងឲ្យមហាពុទ្ធបរិស័ទរបស់យើងនៅពេលដែលលោកបានមកហើយមានកន្លែងអង្គុយសម្រាកសម្រានស្រួលគឺត្រូវទឹកចិត្តរបស់លោកជំទាវមិនធម្មតាមែនធំធេងណាបាទខ្ញុំឃើញហើយមួយទៀតយើងបង្ហាញខាងនេះក៏ជាកន្លែងមហាពុទ្ធបរិស័ទនៅដែរកន្លែងនេះណាបាទកន្លែងពុទ្ធបរិស័ទអង្គុយបាទអង្គុយស្ដាប់ដែរបាទមើលច្បាស់ស្ដាប់ព្រះអង្គសម្ដែងធម្មទេសនាឬក៏ស្ដាប់នៅចង់និយាយថាចូលរួមក្នុងកម្មវិធីបុណ្យណាតែម្ដងបាទហើយខាងនេះខាងទៅព្រៃគេបងនេះបេងអូបាទដូចជាដាំបេងបេងបាទបេងយើងបេងយ៉ាងនួនយ៉ាងនួនអូទៅដាំឈើប៉ណិតនិយាយថាបាទដាំឈើប៉ណិតដល់លោកជំទាវដាំនៅទីតាំងនេះឲ្យមានមលុបដើម្បីឲ្យពុទ្ធបរិស័ទរបស់យើងមកដល់ហើយអាចសម្រាកនៅទីតាំងនេះស្ដាប់ធម៌ទេសនាបានសំណួរសួរថាតើព្រះអង្គសម្ដែងធម៌ទេសនានៅទីតាំងណាតោះយើងងាកកាមេរ៉ាទៅនេះបាទទៅកន្លែងបោសម្ដែងធម៌ទេសនា3ចរៃពុកនេះណែណែនេះពុកម៉ែបងប្អូនតគ្នាបាទនេះឲ្យគឺជាទីកន្លែងដែលព្រះអង្គត្រូវតែអានិមន្តមកសម្ដែងធម្មទេសនានៅទីតាំងនេះផ្ទាល់តែម្ដងណាអូទីតាំងដូចលើកំពូលភ្នំបាទលើកំពូលភ្នំហ្នឹងបន្តិចទៀតយើងនឹងឡើងទៅដល់លើថាកន្លែងបលាំងព្រះអស្ចារ្យយ៉ាងដូចម្ដេចបាទបាទឥឡូវនេះយើងមកបង្ហាញខាងនេះសិនបាទបាទខាងក្រោមសិនពុកម៉ែអូនយើងបាទបង្ហាញក្រោមសិនបាទហើយនេះបងស្អីគេនេះបាទទីតាំងនេះកន្លែងគេហៅថាដូចជាផ្លូវក្រោមដីបាទខ្ញុំផ្លូវក្រោមដីបាទផ្លូវក្រោមដីបាទហើយគោះចេញទៅខាងមកបែកមកជំហៀងទៀតនោះបាទ4ទិសអូយើងចូលទៅខាងក្នុងនោះយើងចេញទៅច្រកណាក៏បានដែរលេខកាតជើងត្បូង4ទិសចេញបានទាំងអស់ហើយក្នុងរូងក្នុងផ្លូវក្រោមដីនេះនៅពេលយើងធ្វើដំណើរយើងអាចដើរបានឬក៏យើងអាចជិះអីដែរយើងដើរក៏បានយើងជិះកង់ម៉ូតូឡានបានដូចគ្នាបាទបាទបាទខ្ពស់ហើយធំមានតែផ្លូវគឺថាមកអេមកល្អស្អាតមកដល់ហ្នឹងណាផ្លូវក្រោមដីឥឡូវនេះមុននឹងយើងឡើងទៅផ្នែកខាងលើបងបាទបាទមុននឹងយើងឡើងទៅផ្នែកខាងលើដែលជាទីកន្លែងសម្រាប់សម្ដែងធម៌ទេសនានោះខ្ញុំបង្ហាញខាងក្រោមសិននេះនេះនេះបងមកផ្នែកខាងក្រោមមើលខាងក្រោមដែលពុកម៉ែបងប្អូនបានឃើញទាំងអស់នេះដែលបានតម្កល់ដូចជាការឈុកនេះបាទបាទការឈុកកន្លែងហ្នឹងគឺជាកន្លែងដែលត្រូវសម្ដែងលបែងលបាំប្រជាប្រិយបាទលបែងលបាំមានន័យថារបាំតាមសាច់រឿងនីមួយនីមួយតាមកាន់នៃសាច់រឿងនីមួយនីមួយបាទដែលព្រះអង្គលោកសម្ដែងណាឧទាហរណ៍ដូចជាបើសិនជាព្រះអង្គលោកសម្ដែងអំពីរឿងតាជូជក់ណាកាន់តាជូជក់អញ្ចឹងមានសិល្បៈលោកមកសម្ដែងពីរឿងតាជូជក់នោះនឹងភ្លាមមកតបតល់មកបាទផ្ទាល់ផ្ទាល់មកសម្ដែងប្រាប់ឲ្យលេងទេសនាប្រាប់ឲ្យមានរឿងសម្ដែងឲ្យមើលពិតប្រាកដទៀត
អូអស់ចាណាបងបបាយនិយាយមកលើព្រឹងសវលបាទមិនធម្មតាទេណាឥឡូវយើងឡើងទៅខាងនោះយើងឡើងទៅលើវិញមើលបាទបាទឡើងទៅលើបាទមួយមួយបាទតិចតិចបាទយើងទៀតបាទហ្នឹងហើយមួយមួយយើងបង្ហាញអស់កុំឲ្យពុកម៉ែបងប្អូនយើងសង្ស័យឥឡូវយើងបង្ហាញទៅមកភាពខាងក្រោមតិចតែទេភាពខាងក្រោមវាស្អាតប៉ុណ្ណាបាទនេះនេះនេះបង្ហាញមើលបាទអាខាងនេះយើងលាក់សិនឡើងអស់សម្ដែងធរទស្សនាណាអូណាឃើញទេទីតាំងហ្នឹងខាងមុខហ្នឹងមកប៉រវិញខាងមុខហ្នឹងបាទកន្លែងផ្លូវខាងមុខហ្នឹងផ្លូវហ្នឹងគឺបិទហើយណាបាទដល់ពេលហ្នឹងគឺជាកន្លែងសំដែងសិល្បៈតាក់ទងទៅនឹងរឿងរ៉ាវព្រះសម្មាសម្ពុទ្ធទាំង10តែរឿងតែម្ដងថាទោះជាដកណារឿងរ៉ាវបើនិយាយអំពីបាទអរនិយាយអំពីអឺមើលតាជួជក់សំដែងពីតាជួជក់និយាយអំពីមត្រីបាមានរឿងតាក់ទងនឹងមត្រីបាសំដែងនៅទីតាំងហ្នឹងផ្ទាល់បាទបាទបើនិយាយបើសំដែងអំពីចលីគ្រឹស្ណាបាទមានរឿងចលីគ្រឹស្ណាដែលពូតាជួជក់អីគឺមានទាំងអស់បាទបាទអស់ចាមែនទេខ្ញុំលើសំឡេងតិចបាទអូអត់អីទេសំឡេងគេធ្វើបាទចាក់ស្ដែងចឹងបានល្អស្ដាប់បានស្ដាប់បានបាន 100% ចាបាទហ្នឹងទីកន្លែងបាទទីកន្លែងដែលត្រូវសំដែងផលទេសនានៅទីតាំងនេះខាងលើនេះហើយខាងក្រោមគឺជាកន្លែងដែលសំដែងសិល្បៈឥឡូវបង្ហាញអស់ហើយបាទឥឡូវនេះយើងធ្វើមិនទៀតបងឡើងទៅបង្ហាញលោកទេសនាតែម្ដងឬយ៉ាងម៉េចបាទបាទយ៉ាងហ្នឹងហ៎បាទលើចុះអត់អីទេព្រោះសកម្មភាពគេធ្វើហ្នឹងហ៎លើអត់អីទេបាទសូមអធិស្ឋានទុកមកបងកែលោស្រាច់ស្ដាប់អសិលច្បាស់អញ្ចឹងណាបាទហេវីដេអូវីដេអូយើង original ចង់ឲ្យបាទអត់ទេចង់ឲ្យពុកម៉ែបងប្អូនយើងបានស្ដាប់ដោយងាយស្រួលណាបងតាខាងលើណាអត់ទេមកទៅនេះតាទៅនេះតាអូអានេះបាទខ្ញុំនឹងចែកជាស្មារលើតាលើអត់ដល់លើទេបងចូលទីចំងាយបាទចូលទីតាមហ្នឹងឲ្យយើងស្គាល់ហ្នឹងនៅផ្នែកខាងលើនេះមកប៉រវិញខាងមុខនេះគឺជាកន្លែងដែលព្រះអង្គត្រូវគង់បាទហើយនៅផ្នែកកណ្ដាលខាងមុខនោះគឺជាកន្លែងដែលព្រះអង្គត្រូវសម្ដែងធម៌ទេសនាតែម្ដងបាទបាទអញ្ចឹងនៅខាងមុខនោះណាគឺជាកន្លែងដែលត្រូវសម្ដែងធម៌ទេសនាតោះកាត់តែខាងនេះតិចបាទមកមកចូលមកបាទបាទនេះកន្លែងកន្លែងដែលត្រូវសម្ដែងធម៌ទេសនាកន្លែងមុខព្រះពុទ្ធហ្នឹងឬម៉េចកន្លែងមុខព្រះពុទ្ធហ្នឹងគឺជាកន្លែងបលែងផ្សេងឥឡូវមកទៅតចិត្តបងកុំឲ្យសង្ស័យមកបាទពុកម៉ែអូនឥឡូវបន្តដំណើរទៅគៀកមកឡើងកន្លែងសំដែងធម៌ទេសនាទៅហ្នឹងអូបាទមកដុំហ្នឹងតែម្ដងបាទមកដុំហ្នឹងតែម្ដងហើយសំដែងធម៌ទេសនាអំពីរឿងជាដកនេះក្រេទេសក៏ថ្មីបាទឃើញទេបាទក្រេទេសក៏ថ្មីទីកន្លែងក៏ថ្មីហើយរឿងរ៉ាវដែលសំដែងប្ររពធ្វើនៅទីតាំងនេះដកក៏ក្រើកមហិមាស្ទើរតែក៏ក្រើកមិនក៏ក្រើកដីនៅរាជធានីលង្វែកនេះក៏ជារឿងដែលថ្មីដែរនៅក្នុងរាជធានីលង្វែកហើយស្មារតីរបស់យើងផងដែរតោះយើងមើលប្រឡងចាំតាកណ្ដាលហ្នឹងចាំដល់ហើយបាទខ្លះតាក់ពណ៌លើគាត់បាទនេះទូមើលនេះគឺជាបលាំងថ្មីដែលត្រៀមឲ្យព្រះអង្គលោកសម្ដែងធម៌ទេសនាស្ទើរតែម្ដងណាគឺបលាំងប្រភេទហ្នឹងហើយតាកំពុងតែធ្វើឲ្យធ្វើឲ្យតន់យល់ទេអូបាទបាទធ្វើឲ្យតន់តែម្ដងបាទកបោបេរចនាតាំងពីក្បាច់ឆ្លាក់តាំងពីស្អីស្អីទាំងអស់ហ្នឹងគឺធ្វើឲ្យតន់បាទបាទណាចង់បញ្ជាក់ទៅខាងបងទៅដែរគឺឲ្យស្ទាន់សភាពការនៅថ្ងៃបុណ្យទេសនាចាប់ពីថ្ងៃទី11 12 13 14 15 4យប់5ថ្ងៃគេធ្វើឲ្យស្ទាន់នៅទីតាំងនេះស្ទាន់តែម្ដងបាទអញ្ចឹងមិនធម្មតាទេនេះជាទេសនាអូបាទហើយខ្ញុំនឹងបាញ់រូបភាពចម្លាក់ប
ហើយបងមើលតាមពេលក្រោយណារូបធ្វើហើយបាទណា